អាម៉េចទៀតហើយ? អាម៉េចទៀតហើយម៉េចមីងដូចថាខ្ញុំមកនៅចិត្តមីងឯងយូរហើយមើលទៅមីងឯងដូចថាមីងឯងអត់ចាស់ហើយមើលយូរទៅស្អាតទៅស្អាតទៅហើយកាមីងឯងនៅកំមុំមិនដឹងស្អាតម៉េចទេមីង។ ចាំងមកវិជោចង់បានអីទៀតដែរណែ? ខ្ញុំវិជើអីខ្ញុំនិយាយតាមត្រង់មើលមីងឯងបើកាលនៅអាយុ8 10វិញណត់បើប្រោប្រោឃើញដឹងម៉េចទេដូចថាចេញញញណា។ ហេចេញចេញកុំមកវិជោចាស់។ ខ្ញុំអត់ចូលខ្ញុំនិយាយមានឲ្យឲ្យចុះមីងឯងចាំមន់ចាំទាអីបានច្រើនមកម៉េចមីង? ច្រើនចឹងទុកការកូនអីវ៉ាហ្នឹង។ ទុកការកូន។ ហ្នឹងហើយ។ ឥឡូវឲ្យខ្ញុំសុំទាមួយមន់មួយមកមីង។ អត់ចេញចេញថ្ងៃចេញ អូ ថ្ងៃ យ ចេញថ្ងៃ។ ហើយចុះមីងឆ្អាតអីក៏មិនដីក្រក់ម៉េចមីង? ចេញហើយចេញ។ អត់អីទេខ្ញុំថាចង់មកសុំមន់ឲ្យទៀងយកទៅធ្វើពូជចឹងណា។ ថាអត់ឲ្យទេចេញទៅ។ អត់អីទេបើញ៉ាញ់អត់ឲ្យអត់ទេខ្ញុំទៅអីចឹង។ អេមកសុំមកលើគុកលើចាំងមិនទេវ៉ៃអេអាណាឲ្យបាយស្វាយហ្នឹងណា? មីងខ្ញុំអើតមើលមីងឯងដែរតែអត់ឃើញមីងឯងនៅផ្ទះហើយខ្ញុំនឹកឃើញថាមានបកាក្រៀមឥឡូវខ្ញុំបេះមួយយកទៅញ៉ាំ។ អើយចេះដាំចេះលេធ្វើអីហ៎? អូ យស្វាយគេអត់សុំចាស់គេអី។ ខ្ញុំងាកតអត់ឃើញមីងឯងហ្នឹងមីងហើយឥឡូវស្វាយមួយខ្ញុំជ្រុលតែបេះហើយខ្ញុំសុំយកទៅញ៉ាំមួយបកាហ្មងហ៎មីង។ ចឹងចឹងហ្នឹង ហ្នឹងហើយមកពីខ្ញុំដាំដែរតែផ្ទះខ្ញុំវាដាំអត់ដូចថាអត់សល់គោអញ្ចឹងខ្ញុំអត់មានលបង។ អើអើ ម៉ែ។ ចា។ អើហើយខ្ញុំនឹកម៉ែឯងដល់ខ្ញុំ ចា។ តែឥឡូវខ្ញុំដំសេកយកមកឲ្យម៉ែឯង។ អឺយកមកឲ្យម៉ែហ្នឹង។ ហ្នឹងហើយម៉ែពាក់មកមិនស្អាត។ ពាក់មិនហ៎ហេមនុស្សបាគេ ហ្នឹងហើយហេ ស្អាតចា សមមកម៉ែពាក់អញ្ចឹងស្អាតហ្មង ហ្នឹង។ សមមួយម៉ែឯងហ្មងឃើញទេ? ហ្នឹងហើយ។ ហ្នឹងតែម៉ែឯងកុំភ្លេចជួយនិយាយមួយបងអូនឲ្យព្រមការមួយខ្ញុំ។ ហ្នឹងហើយ។ អញ្ចឹងម៉ែឯងពាក់រហូតហ្មងមិនបាច់ដោះទេពាក់ទៅស្អាតឃើញទេ? ហ្នឹងហើយ។ អូឥឡូវខ្ញុំសុំ selfie មួយម៉ែឯងមួយមើលឃើញម៉ែឯងពាក់ខ្សែកនោះស្អាតពេក មើលអត់ឃើញហ្នឹង។ ជប់ខ្ញុំសេរីកាមេរ៉ាវាឆ្អាតទៅ។ ងាប់មើលមុខដឹកមក មែនទេចូលកាមេរ៉ាស្អាតខ្ញុំយកទៅដាក់មកវាសុទ្ធស្អាត។ គេរើខ្មោចមុខគេរើខ្មោចមុខគេរើខ្មោចមុខ។ ម៉ែកូនមកដល់ហើយ។ អើកូនមកវិញហើយកូន។ ចា។ ហើយកូនទៅរកស៊ីបានលុយអត់ហ្នឹងហ៎? ម៉ែដូចថារួឥឡូវដូចថាវិរួដែរដូចថាបានដែរប៉ុន្តែរបស់គេស្អីក៏ថ្លៃស្អីក៏ថ្លៃដូចថាខ្ញុំអត់សូវសល់លុយទេរាល់ថ្ងៃហ្នឹងម៉ែ។ អូមិនអីចឹងមិននោះមួយម៉ែធ្វើការងារនោះមួយម៉ែទៅ។ ហ្នឹងហើយខ្ញុំពឹងគិតមកថាមកនិយាយមួយម៉ែឯងថាខ្ញុំឈប់ទៅនៅខាងប្តីខ្ញុំហើយដូចថាទៅខាងប្តីខ្ញុំអញ្ចឹងគាត់មានតែមួយតួផ្ទះអញ្ចឹងហើយយើងអត់មានកន្លែងអីមានស្រែមានអីធ្វើអង្គគេអញ្ចឹងណាម៉ែ។ ហ្នឹងហើយបើធ្វើអីហ្វាយដីផ្ទះម៉ែដីមកកោកឲ្យប៉ាន់ធ្វើ។ អើបើម៉ែឯងថាអញ្ចឹងអត់អីទេចាំខ្ញុំទេប្រាប់ប្តីខ្ញុំថាមកពីធ្វើការវិញមិនបាច់ទៅស្រុកនោះទេឲ្យមកផ្ទះនេះមក។ ហ្នឹងហើយ។ ចាហើយណាមួយខ្ញុំនឹកឃើញថាទៅនៅនោះក៏ខ្ញុំនឹកម៉ែឯងដែរនឹកឃើញថាម៉ែឯងនៅម្នាក់ឯងឈឺឆ្កាត់យប់ប្រលប់អីអញ្ចឹងអត់មានកូននោះចិត្តអញ្ចឹងហ៎ម៉ែ។ ហ្នឹងហើយ។ ចាអញ្ចឹងខ្ញុំចូលផ្ទះហ៎ម៉ែណា។ ហ្នឹងហើយកូនអើយសុបាយបានកូនមកនៅជាមួយអីអញ្ចឹងទៅឯងនៅម្នាក់ឯងឈឺស្កាត់អីខ្លាចវាឈឺអញ្ចឹងទៅអត់មានអ្នកមើលឥឡូវបានកូនមកអញ្ចឹងអរគុណកូនហើយអើអត់ទៅវាដេកពួនអីផ្ទះហ្នឹងសិនហើយមកកូន។ ម៉ែ។ ចា។ ហើយខ្ញុំឆ្ងល់ម៉ែឯងមិញអ៊ីនុនគាត់មករកឆ្វាយមួយហើយថាម៉ែឯងហ្នឹងអត់ឲ្យឆក់ពីដៃគាត់វិញ។ អេបើសុំម៉ែកុំថាឡើងឆ្វាយមួយឆ្វាយ100ក៏ម៉ែឲ្យដែរដល់វាមិនសម។ អូឆ្ងល់ម៉ែឯងជួនកាលគាត់មកអត់ឃើញម៉ែឯងហើយឆ្វាយមួយសោះម៉ែឯងធ្វើដូចធំដុំណាស់ចឹង។ អេម៉ែនៅហ្នឹង ម៉ែទៅអង្គុយលើគ្រែហ្នឹង។ អូហើយចុះបើគាត់បេះហើយហីមកឯងចាំទៅកញ្ឆក់ពីដៃគាត់វិញទៅអី? ហេស្អប់ក្មេងឆ្លើយ។ ហើយថ្ងៃក្រោយមកឯងពេលនេះអីមកឆ្វាយយើងទៅមិនណាញ់អីបើឆ្វាយយើងផ្លែមកកណោណាយើងបេះចែកគេហូបទៅមកឯងចាស់ហើយកុំធ្វើឲ្យក្មេងឆ្អប់មើលម៉ែ។ អត់ទេបើវាមកសុំជ្រួបម៉ែឲ្យតាមមកស្វាយមួយវិញវាថាមកមួយ100ក៏ម៉ែឲ្យដែរ។ អូយខ្ញុំដឹងហើយតែគ្រាន់ថាខ្ញុំចង់ប្រាប់ឯងថាលើកក្រោយប្រកាសមកបេះចឹងហើយឲ្យទៅមិនថាតែអ៊ីណុនហ្នឹងទេណាក៏ដោយមកឯងកុំណាញ់ចឹងពួកអីមកឯងចាស់កុំធ្វើឲ្យក្មេងឆ្អប់ម៉ែពួកអីមកឯងដឹងច្រាប់ហើយមកឯងឈឺយប់ប្រលប់អីមានណាមានតែញាតចិត្តខាងយើងហ្នឹងហើយ។ អើចឹងក៏បានទេកូន។ ហ្នឹងហើយ។ អើកូនសាឯងហ្នឹងវាចេះមកនាំដឹកនាំឯងអើយល្អអីណាទៀតអញស្អប់មេងឆ្លើយចឹងណាអឺ ម៉ែ។ ចា។ ហើយខ្ញុំឆ្ងល់ម៉ែឯងលឺសូអ៊ីណុនថាម៉េចមករកឆ្វាយម៉ែឯងមួយខណៈបេះម៉ែឯងចាំមកកញ្ឆក់ពីដៃគេមកម៉េចម៉ែ? ស្អប់អាក្មេងហ្នឹងក្មេងស្អប់ក្មេងឆ្លើយហ្មង។ អូ ហើយមកឡើងម៉ែនោះអង្គុយលើខែហ្នឹងមិនបានអីអើយអ៊ីសុំស្វាយមួយអត់ហងមកបេះខ្មាច់ឥឡូវម៉ែយកមកវិញមក។ ហើយឆ្ងល់ម៉ែឯងជួនកាលគាត់មកអត់ឃើញម៉ែឯងក៏ថាបានហើយគ្រាន់តែឆ្វាយមួយសោះម៉ែឯងធ្វើដូចធំដុំណាស់ចឹង។ មែនគ្មានធំដុំទេស្វាយហ្នឹងបើវាសុំក៏ឲ្យដែរតែអត់បានសុំយល់អត់? អូឆ្ងល់ម៉ែឯងថ្ងៃក្រោយហ៎ម៉ែហើយបើថាជ្រុលគេបេះចឹងហើយម៉ែឯងឲ្យទៅហើយម៉ែឯងចូលចិត្តធ្វើឲ្យក្មេងឆ្អប់ម៉េចឃើញម៉ែឯងចាស់ហើយហ៎ម៉ែ? ចាស់អីឡើយស្អប់មិននឹងឆ្លើយមិនឲ្យល្មង។ អូឆ្ងល់ម៉ែឯងដល់ហ่ะដូចខ្ញុំប្រាប់ឯងចឹងឆ្វាយមានគេបេះចែកញាតហង។ អើអញ្ចឹងក៏បានអីចាំមើលថ្ងៃក្រោយវាមករមចាំឲ្យវាហ្មងអញ្ចឹង។ អត់ទេខុសទៀត។ ខុសទៀត។ អត់ឲ្យមីដុំហ្នឹងហ្មងណា។ អត់ឲ្យទៀតណា។ អើយបងបានអីឆ្លោបែរម្ទេសហ៎? បងឡប្រហើអូនហេតុណា? អូខ្ញុំមកហ្នឹងថាសុំឆ្វាយបងឯងមួយយកញ៉ាំបកា សុំស្វាយញ៉ាំកា ចា។ អឺហើយចុះបងឃើញស្វាយនៅជាប់ផ្ទះហែងជាប់ដីហែងហ្នឹងស្វាយមកកំភ្លុះហើយមិនសុំ? អូនិយាយរឿងឆ្វាយជាប់ដីជាប់ផ្ទះហ្នឹងឯង ហ៎? ផ្ទះមិញប៉ៃហ្នឹងខ្ញុំមកថាទៅសុំឆ្វាយគាត់មួយមើលទៅកូនគាត់តែឆាប់ហ្នឹងក៏អត់នៅផ្ទះមើលទៅខ្ញុំអត់ឃើញមិញប៉ៃហ្នឹងឯងដល់អឺតទៅអឺតមកអត់ឃើញថារកច្រៃសុំដែរខ្ញុំបេះមួយឆាប់ទៅក៏ឆក់ចេញពីដៃខ្ញុំវិញ។ អញ្ចឹង? ចា។ អឺហើយមិនអញ្ចឹង? គាត់ថាខ្ញុំអីក្មេងឆ្លើយខ្ជិលអត់ចេះដាំស៊ីខ្លួនឯងខ្ញុំថាមីងមើលខ្ញុំទៅម្ចាក់ភូមិខ្ញុំដាំដែរតែឆ្វាងវាអត់តន់ធំអញ្ចឹងខ្ញុំថាឥឡូវខ្ញុំជ្រុលតែបេះហើយមីងឯងលក់ឲ្យខ្ញុំមកមីងឯងយកហ្មងយកគាត់ថាលក់ខំលក់ដែរ។ អញ្ចឹង? ចា។ អឺអត់អីនោះស្វាយផ្ទះបងនោះផ្លែឡើងពេញបេះចង់បានប៉ុន្មានយកប៉ុណ្ណឹង។ ហ្នឹងហើយអញ្ចឹងខ្ញុំបេះ2 3បងអញ្ចឹងយកទៅញ៉ាំហ្នឹងយកទៅហូបទឹកត្រីឆ្ក អឺថាបេះប៉ុន្មានបេះបេះប៉ុន្មានបេះ។ សួស្តីម៉ែក្មេក។ អេណាម៉ែក្មេងឯងកាមួយកូនអត់វិញកើ? ខ្ញុំហ្នឹងអីកូនភាសា។ អេកាំងកាវិញកើបានកូនសោ តន់កាប៉ុន្តែអនាគតគង់ថាម៉ែក្មេងខ្ញុំអត់ដែលហ្នឹង។ វីម៉ែក្មេងចេះតែមានហើយ ចុះអូននរណាចុះ? នៅផ្ទះ។ ខ្ញុំចង់ជួបអូននេះមែន? ហើយជួបទេអី? យេខ្ញុំមកចង់ជួបហើយឡងម៉ែឲ្យជួបអត់ទេ? អត់ឲ្យជួបទេ។ ហេម៉ែមិនបានធ្វើដល់ថ្នាក់ហ្នឹង។ មិនធ្វើដល់ណាឡើងអីធ្វើប៉ុណ្ណឹង។ ហ្នឹងកូនខំនឹកឃើញណាមកជួបអូនហើយឡងអត់ឲ្យជួបមិនកើត។ មានអីអូនមានអីអូន? គេកាយហ៎កាយមីង។ មកហើយមកហើយទៀតហ៎? អូនិយាយទៅខ្ញុំមកសុំទោសមីឯងហ្នឹង។ ហើយមកសុំទោសរឿងអី? មុនហ្នឹងតិចខ្ញុំនិយាយលេងមួយមីឯងហ្នឹងហើយមីឯងខឹងខ្ញុំអី? អត់ខខឹង។ អូឥឡូវមីឯងជប់ខឹងតែខឹងចាស់ហ៎មីង? អេចាស់អីអាក្មេងអត់ឡើយទៀតនេះហាឡើងហៅម៉ែក្មេងតាមការហងហ្នឹង។ អូអញ្ចឹងបានខ្ញុំមកសុំទោសអញ្ចឹងមីឯងជប់ខឹងខ្ញុំអញ្ចឹង។ អីអត់ឈប់អី។ ហើយខ្ញុំមើលមីឯងយូរទៅស្អាតទៅស្អាតទៅយ៉ាងស្អាតជាងកូនហ្នឹងនេះ។ មែនអីអូន? មិនស្អាតទេ? អីអូនហើយមែនតែនអីស្រឡាញ់គុណមីងអី? ខ្ញុំស្រឡាញ់ហើយឥឡូវហ្នឹងមើលមីឯងទៅស្អាតទៅស្អាតទៅ។ មែនអី? ខ្ញុំកុហកអី? អញ្ចឹងចាំអាមីងហៅកូនស្រីអាមីងមក។ ហើយចាំអូននៅផ្ទះដែរ? នៅតា។ អូអញ្ចឹងខ្ញុំចង់ជួបអូនដល់ហើយ។ អើអញ្ចឹងអឺចាំមីងហៅហើយអើអូនមីអូនណា។ អូយហើយម៉ែឯងហៅខ្ញុំទៅអីហ៎? អូននេះគេចង់ជួប ពូពួកឯងអីពូ ខ្ញុំមកប្រុកលេងមួយមីង មកប្រុកលេងមួយម៉ែ ហ្នឹងហើយ អញ្ចឹងអស់ហើយគាត់មកប្រុកលេងមួយម៉ែឯងតើហើយម៉ែឯងហៅខ្ញុំមកតើអី នេះប្រាប់ឲ្យថងថងម៉ែអូនបែងថាស្រឡាញ់កូនមីងថាប្រាប់ឲ្យថងណា ហើយឆ្ងល់ម៉ែឯងដល់ហើយម៉ែឯងចេះនិយាយពាក្យអញ្ចឹងដែរហើយកូនកំមុំសោះម៉ែឯងទៅនិយាយឲ្យគាត់និយាយត្រង់ត្រង់ម៉េចម៉ែ ហើយបើខ្ញុំប្រាប់គាត់ហើយហ្នឹងហើយគាត់មិននិយាយត្រង់នឹកចាំង អូយឆ្ងល់ពួកឯងមិនបានមកនិយាយចឹងដាក់ម៉ែខ្ញុំ ធម្មតាតែយើងស្រឡាញ់កូនមកនិយាយមួយម៉ែឃើញទេ អូយឆ្ងល់ពួកឯងនិយាយចេញមកពួកឯងចង់មើលងាយខ្ញុំអីមិនឃើញខ្ញុំហ្នឹងមកពីអ្នកម៉ែកូនសិតស្រីស្រីអី មិនមើលងាយណាខ្ញុំស្រឡាញ់ដល់ពេលអញ្ចឹងខ្ញុំមកនិយាយមួយមីងឲ្យប្រាប់មីង ហើយឆ្ងល់ពួកឯងដែរអញ្ចឹងក៏មកនិយាយប្រាប់ម៉ែខ្ញុំខ្ញុំអត់ឆ្លាញ់ពួកឯងទេពួកឯងទៅវិញណាពូ និយាយមើលកូននិយាយអត់ស្រឡាញ់ខ្ញុំអញ្ចឹងបើសិនជាស្រឡាញ់ខ្ញុំការខ្ញុំអត់ឲ្យធ្វើអីទេ អឺអីមកអូចាំមីងណាមីងណាអឺឲ្យវាព្រមមក មិន មិនទេ មីង នេះចាហ្នឹងមកជាហ្នឹង និយាយទៅខ្ញុំមកសុំទោសមីងឯងហ្នឹងណា ហើយសុំទោសរឿងអី សុំទោសរឿងខ្ញុំមកសាមុនខ្ញុំមកនិយាយលេងមួយមីងឯងហ្នឹងហើយមីងឯងប្រកាន់ខ្ញុំខឹងខ្ញុំហ្នឹងណា អេចេះប្រខាន់នេះហើយឡើងអំតានការហៅមហាម៉ែក្មេកម៉ែក្មេក អើអញ្ចឹងបានខ្ញុំដឹងខុសឥឡូវខ្ញុំមកសុំទោសហើយអូខ្ញុំមើលមីងឯងទៅស្អាតទៅស្អាតទៅនេះ មានអីអូនមានអី ស្អាតមែនតា អឺ មីងឯងចង់ស្អាតជាងកូនហ្នឹងនេះ ណានិយាយលេងនិយាយមែន ខ្ញុំនិយាយមែនដោយសារខ្ញុំឃើញមីងឯងស្អាតអញ្ចឹងបានខ្ញុំស្រឡាញ់កូនហ្មងមីងឯង អើអញ្ចឹង បាទ អញ្ចឹងចាំអាមីងហៅកូនកំមុំមីងមក ហើយកូនហ្មងនៅផ្ទះទេ នៅតា ព្រោះខ្ញុំចង់ជួបខ្ញុំដេកអត់សុខទេខ្ញុំចង់ជួបអូនដល់នេះ អើអញ្ចឹងអើម៉ូនម៉ូនហ្នឹង ចាម៉ែ អូយមីងឯងស្អាតមែនទៀនហ្មង អូយម៉ែហើយម៉ែឯងហៅខ្ញុំទៅអីហើយពូពួកឯងទៅណា ខ្ញុំមកហ្នឹង ហើយមកទេខ្ញុំមានការអី មីងឯងនិយាយប្រាប់កូនណា អឺអឺអាអូននេះគេឡាញ់កូនឯង អូយឆ្ងល់ម៉ែឯងមិនបានម៉ែឯងនិយាយចឹងម៉ែអត់ចេះខ្មាស់គេខៃកូនម៉ែឯងកំមុំម៉ែ កំមុំចៅបើគេឆ្លាញ់ណាកូន ហើយឆ្ងល់ពួកឯងក៏ចឹងដែរមិនបាននិយាយពាក្យចឹងណាម៉ែខ្ញុំ ហើយចុះបើខ្ញុំស្រឡាញ់មែនទៀនហើយខ្ញុំមិនប្រាប់គាត់គាត់ប្រាប់កូន ដឹងស្អីដឹងស្អី តាមអីអី អេមកទឹកស្អាតអី ម៉ែ ហ៎ ចាំម៉ែច្រាំងដល់កាច់រឹកកាច់រៀងម៉ែម៉ែឯងហ្នឹង មើលស្អាតទេកូនអានទឹកអាតហ្នឹងទិញមកម៉ែស្អាតទេ អូយដឹងមើលឃើញថាមិនឆ្អាតទេមើលម៉ែឯងពាក់ទៅឯង ស្អាត អូយខ្ញុំមើលមិនឃើញឆ្អាតទេម៉ែឯងច្រឡាញ់ចេះឆ្អាតទេ កូនឯងស្អាតមែនទេណាបើកូនឯងអត់ស្រឡាញ់ទេថាអត់ស្អាតទេម៉ែស្អាតទេមើលក្នុងចောက်មិញហ៎ អូឆ្អាតឆ្អាតតែម៉ែឯងខ្ញុំមើលមិនចូលភ្នែកទេ អឺហ្នឹងហើយអេស្អាតទេវ៉ៃស្អាតហ៎ ម៉ែហើយចាំម៉េចម៉ែឯងរៀងកាច់រឹកកាច់រៀងម៉េចម៉ែ អេមើលស្អាតអត់ ហុយខ្ញុំមើលមិនថាឃើញម៉ែឯងឆ្លៀកកៅអៅហ្នឹងទៅឆ្អាតទេខ្ញុំ អេ មើលមិនចូល ម៉ែឆ្លុះចាក់មិនឃើញស្អាតទេកូន ឆ្អាតឆ្អាតតែម៉ែឯងឆ្ងល់ អេមុំយកអឺដៃកូនណាកូនឯងចាស់ហើយហ្នឹង ហើយចុះខ្លួនខ្ញុំខ្ញុំមិនដឹងចាស់ចាំម៉ែឯងប្រាប់ អឺវាចិត្តល្អកូនយកវាយក ដូចខ្ញុំប្រាប់ម៉ែឯងចឹងថាខ្ញុំអត់យកទេបើម៉ែឯងឆ្លាញ់ណាម៉ែឯងការខ្លួនឯងទៅ អេអត់ទេម៉ែអត់កាយកុំនេះកុំឯងបើមិនឡាញ់មិនឡាញ់ហើយនៅញៀមម៉ែបោកអាទឹកអាតខ្សែកពាក់វាថាទិញឲ្យ ហេកុំនិយាយអញ្ចឹង និយាយម៉េចចា ខណ្ឌថាមិនបាញ់និយាយស៊ីនបោកហ្នឹងទេខណ្ឌថាខណ្ឌថាខ្លួនឯងយកមកយកឲ្យមើលខ្លួនឯងចាស់មីង ចា ហើយមីងឯងធ្វើអីហ៎ អត់ធ្វើអង្គុយលេង ហើយឡូវខ្ញុំមិនដឹងចង់និយាយមួយមីងឯង និយាយរឿងអី អើហើយឡូវគិតមើលមើលបងខ្ញុំយកកូនមីងឯងហើយចុះឡូវបងខ្ញុំចុះចេញហើយហើយឡូវខ្ញុំមកសុំសៃកមីងឯងវិញហ្នឹងណា អេសំកែខ្សែកអ៊ីវិញហ្មងសងកូនកំមុំអឺកូនកំមុំអ៊ីវិញមក កូន កងកំមុំ1 2 3 មីង ថ្ងៃមកផ្ទះអញឯងទៀតហើយ អូខ្ញុំមកផ្ទះមីងឯងណាមានរឿងចង់និយាយមួយមីងឯងហ្នឹងណា និយាយរឿងអី ឥឡូវមីងឯងឲ្យបងខ្ញុំចុះចេញពីផ្ទះហើយហើយឥឡូវខ្ញុំចង់មកសុំសាច់កហ្នឹងវិញហ្នឹងណា អេសុំទៅក៏វិញអាម៉េចសងកូនកំមុំកូនអញវិញមក អើយសងកំមុំមិនបាច់ថាកូនកំ សងកូនកំមុំអញ្ចឹង សងកំមុំមិនបាច់និយាយ ស ថា ង កូន កំមុំ ទេសងកំមុំកូនអញវិញមកបើឯងចង់បានសាច់កមីង មកអីទៀតហើយ ឥឡូវខ្ញុំមកចង់និយាយមួយមីងឯងហ្នឹងណាថាឥឡូវបងខ្ញុំឲ្យកូនមីងឯងហ្នឹងដូចថាបានលេងគ្នាហើយឥឡូវខ្ញុំចង់មកសុំសាច់កឲ្យបងខ្ញុំវិញអាមកខ្ញុំក៏អស់កំឡោះដូចគ្នាដែរ តាតាតា ហើយមីងធ្វើអីហើយ អត់ធ្វើអីហើយចាំមកមានការអីទៀតហើយ អូខ្ញុំមិនដឹងមានរឿងចង់និយាយមួយមីងឯងហ្នឹងណា និយាយរឿងអីគេ និយាយរឿងថាបងខ្ញុំឲ្យកូនមីងឯងហ្នឹងណាហើយឥឡូវបងខ្ញុំចុះចេញពីផ្ទះហ្នឹងហើយហើយខ្ញុំចង់មកនិយាយរឿងសាច់កនេះ អេសាច់កហ្នឹងអេ ហើយអីហើយឯងចង់មកនិយាយអីសាច់កមួយម៉ែខ្ញុំណា រឿងសាច់កហ្នឹងឯងកាបងខ្ញុំគាត់មកនិយាយព្រោះនឹកនិយាយខ្លួនឯងមិនថៅទួយអូ